អស់ហើយអស់ហើយមកអស់ហើយអស់ណាស់ខ្ញុំចង់មកសួរអ្នកនរគ្នាថាចាំពីច្រើនអ្នកនរគ្នាប្រើជាមួយនឹង cleansing oil ឬក៏ cleansing water ខ្ញុំណាអស់ហើយអស់ហើយមកអស់ហើយអស់លីងហើយបើផេតវិញខ្ញុំទិញពីរដងហើយណាជួយថាខ្ញុំអត់ចេះប្រើអា cleansing oil វាលើវាវាភ័យភ័យងយអត់កើតទេស្រួលប្រើខ្លាំងតែអស់និយាយ I feel like វាជូតទៅវាស្រួលជូតហើយវាស្អាតជូតមកអស់អូយអូអានេះពណ៌សក់ខ្ញុំទម្លាបឃើញអត់ក៏ចេញណា Wow, amazing បណ្ដោយអូយ shit. Oh my God. បើអ្នកទាំងអស់គ្នា clean មុខអត់ទេខ្ញុំជឿ100%មកអ្នកគ្នាងាយនឹងកើតមុនក្បាលខ្មៅណាស់ដូចនេះថ្ងាសខ្ញុំអីវារោលហើយពេលយើង clean អត់អស់ទៅវាកើតមុនក្បាលខ្មៅមុនកប់មុនអីអត់ស្អាតទេខ្ញុំមិនចោលខ្ញុំក៏ខ្ញុំគូនេះអឺនេះឃើញមកអស់អត់ជីផ្សា mascara របស់ខ្ញុំនេះ mascara នេះវាស្ខ្ញុំមកជូតវាយ៉ាងទេអត់ស្អាតទេពេលខ្ញុំលាង foam ទៅខ្ញុំមានអារម្មណ៍ថាវានៅស្អាតស្អាតស្អាតទៅខ្ញុំខឹងហ្មងវាទៅភ្នែកខ្ញុំហ្មងហើយតែចេះគូតែចេះលាបអត់ពេលមកទៅភ្នែកទៅឡើងចង់លាបបណ្ដោយពីខ្ញុំហ្មងខ្ញុំចូលចិត្ត cleansing water ដោយសារតែវាស្រួលខ្ញុំវាអត់មានល្អិលតែអ្នកនរគ្នាអាចប្រើ everything ដែលអ្នកនរគ្នាស្រឡាញ់ខ្ញុំប្រើវា។